បាទសួស្តីខ្ញុំឈ្មោះសារាវុធបាទមេរៀនមុនយើងបង្ហាញអំពី Paraspeak Introduction បើចឹងថ្ងៃនេះយើងនឹងសិក្សាអំពីផ្នែកមួយរបស់ Paraspeak គឺ Nouns បាទដោយសារយើងមានច្រើនមេរៀនដើម្បីឲ្យមានភាពលម្អិតចឹងយើងត្រូវតែមានវីដេអូជាច្រើនបាទបន្តគ្នាបាទចឹងថ្ងៃនេះខ្ញុំសូមលើកមេរៀនទី2មេរៀនទី 2.1 គឺ Kinds of Nouns បាទយើងចូលទៅប្រភេទនៃនាមតើនាមប្រភេទនៃនាមបាទគឺមានអ្វីខ្លះកាលពីមេរៀនមុនខ្ញុំបានបង្ហាញអំពី Paraspeak គឺយើងមាន noun នាម verb កិរិយាសព្ទ adjective គុណនាម adverb គុណកិរិយា pronoun សព្វនាម preposition អ្នក conjunction ឈ្នាប់ហើយនិង interjection គឺឧទានសព្ទបាទអញ្ចឹងថ្ងៃនេះយើងនឹងសិក្សាអំពី noun What is a noun តើស្អីទៅគឺជានាមបាទសូមមើលឧទាហរណ៍បើយើងមានពាក្យ man woman teacher John Mary បាទពាក្យទាំងអស់នេះមានអ្វីមួយដែលសម្គាល់ជារួមបាទគឺទាំងអស់ហ្នឹងគឺតំណាងដល់ person មានន័យថាជាមនុស្សបាទឧទាហរណ៍មួយទៀត home office town countryside America បាទចុះពាក្យទាំងអស់នេះមានអ្វីជារួមដែរបាទគឺ place គឺជាទីកន្លែងបាទឧទាហរណ៍មួយទៀត table car banana money music love dog និង monkey បាទចុះពាក្យទាំងអស់នេះមានអ្វីជារួមដែរបាទគឺ thing គឺជាវត្ថុឬក៏ជាសត្វឬក៏ជាគំនិតអ្វីមួយចឹង What is a noun ចឹងស្អីទៅគឺជានាម A noun is a word that describes a person place thing or idea បាទនាមគឺជាពាក្យមួយដែលរៀបរាប់ឬក៏បង្ហាញអំពីមនុស្សទីកន្លែងវត្ថុសត្វឬក៏ជាគំនិតឥឡូវយើងចូលដល់យើងមើលពីនិយមន័យថា What is a noun ស្អីគឺជានាមឥឡូវយើងចូលដល់ចំណុចបន្តទៀតគឺ kinds of nouns ប្រភេទនៃនាមតើនាមមានប្រមាណប្រភេទជាទូទៅគេចែកទៅជាពីរប្រភេទធំបាទគឺ common nouns បាទសាធារណនាមនិង proper nouns អសាធារណនាមបាទតើអ្វីទៅជា common nouns អ្វីទៅជា proper nouns បើសិនសូមមើលឧទាហរណ៍នៃ common nouns បាទឧទាហរណ៍ដូចជា woman ស្ត្រីម្នាក់ teacher គ្រូ countryside បាទជនបទ money លុយបាទអញ្ចឹងឧទាហរណ៍ទាំងអស់នេះគឺជា common nouns So what is a common noun អញ្ចឹងអ្វីទៅដែលជាសាធារណនាម Common nouns are used to name a general type of person place or thing បាទសាធារណនាមគឺជានាមសំដៅទៅលើលក្ខណៈទូទៅនៃមនុស្សទីកន្លែងสิ่งបាទមិនជាក់លាក់មានន័យថាវាជាទូទៅបើយើងសូមមើលឧទាហរណ៍ My favorite footballer is Ronaldo. Her husband is called David. Jenny's mother is an actress. បាទអញ្ចឹងយើងពិនិត្យមើលឧទាហរណ៍ទាំងអស់នេះតើពាក្យណាខ្លះគឺជា common noun គឺជាសាធារណនាមបាទគឺពាក្យ footballer ពាក្យ husband និងពាក្យ mother ឥឡូវយើងចូលដល់យើងស្គាល់ហើយថាស្អីជា common nouns បាទស្អីជាសាធារណនាមឥឡូវយើងបន្តទៀតស្អីជា proper nouns ឬក៏អ្វីគឺជាអសាធារណនាមបើឧទាហរណ៍យើងស្គាល់ហើយគឺ Obama Messi Angkor Wat បាទទាំងអស់នេះយើងមើលជាមនុស្សជាវត្ថុហើយមានឈ្មោះច្បាស់នេះគឺជាឧទាហរណ៍នៃ proper nouns
Chẳng sơ bóng ở vậy chia proper nouns. Proper nouns are used to name a specific person, place or thing. In English, proper nouns begin with a capital letter. Và chẳng proper noun cứ dừng lại từ lừa niêm tiền lại là được bên chỗ chết lệ mà từ lừa nút từ lừa thì cần lại thục sẵn và chỉ tu tới nông bị sao lấy cứ anh thì chập đàm đòi hạng sò thùng và nơi bị đàm nhé và nơi hành để biết đi mùi và chẳng như mơ ưu thì họ thì đại á biết ná class cứ chia proper nouns và những mơ ta biết ná đi chập đàm là đòi hạng sò thống hai chữ chung chơi lệ này vật thục và này thì cần lái như cần đi sẵn rồi có bỏ vậy mùi và chân chấm lái cứ Ronaldo yang berasal thống capital O ni David maksud D ni Jenny ni nah yang tu O ni kerja aku di horba proper noun asal thirana niệm và mình toàn ở thế thì bạn đi chạy chỉ bị thống bật tay common nouns ảnh chạy ban tới chỉ chánประเภท tiền và miền này là và trênពី common nouns យើងអាចបែងចែកទៅជាប្រភេទទូចជាងនឹងទៀតគឺអាចទៅជា concrete nouns បាទទៅជា abstract nouns material nouns collective nouns countable and uncountable nouns singular and plural nouns នាមរូបិយ abstract nouns và នាមអរូបិយ material nouns នាមតេតងទៅនឹងវត្ថុធាតុអ្វីមួយ collective nouns សមូហនាម countable nouns នាមរាប់បាន uncountable nouns នាមរាប់អត់បាន singular nouns ឯកវចននាម and plural nouns ពហុវចននាមបើយើងចូលទៅលំអិតមកទាំងអស់នេះប៉ុន្តែនៅក្នុងមេរៀននេះខ្ញុំសូមលើកតែ3មកសិក្សាសិនគឺ concrete nouns abstract nouns និង material nouns បាទវីដេអូក្រោយៗទៀតយើងនឹងពិនិត្យមើល collective nouns មកមួយដាច់តែឯង countable និង uncountable nouns មកមួយដាច់តែឯងនិង singular និង plural nouns មួយដាច់តែឯងអញ្ចឹងយើងនឹងមានបាទនេះ 2.1 2.2 2.3 2.4 តទៀតទាក់ទងនឹង nouns បាទឥឡូវជាបន្តទៀតយើងសូមចូលមើល concrete nouns បាទយើងសម្រួលឧទាហរណ៍ What is the man doing បាទអញ្ចឹងគាត់កំធ្វើអីគេ He is eating maybe lunch maybe dinner maybe breakfast បាទប៉ុន្តែបើយើងបែងចែកទៅជារបស់មួយទៅអាចជា ice cream បាទជា chicken និងជាច្រើនទៀតបាទមាន burger មាន hot dog បាទសាច់មែនទេបាទជាច្រើនទៀតអញ្ចឹងរបស់ទាំងអស់នេះគឺជាឧទាហរណ៍នៃ concrete nouns បាទនាមរូបិយគឺយើងអាចមើលឃើញយើងអាចប៉ះអញ្ចឹងអ្វីគឺជា concrete nouns អ្វីគឺជានាមរូបិយបាទ A concrete noun is a noun that can be identified through one of the five senses: taste, touch, sight, hearing or smell. បាទនាមរូបិយគឺជានាមដែលសំដៅទៅលើវត្ថុឬក៏របស់ឬក៏ជាអ្វីមួយដែលយើងអាចឃើញដឹងឮតាមរយៈវិញ្ញាណមួយក្នុងចំណោមវិញ្ញាណទាំង5បាទអាចថាយើងអាច taste បាទភ្លក់ទសជាតិ touch យើងអាចប៉ះ sight seeing ដែលយើងអាចឃើញ hearing យើងអាចឮ smell បាទយើងអាចធំក្លិនបាទបើយើងនិយាយពីវិញ្ញាណទាំង5វិញបាទនេះគឺជាជីវហាកាយចក្ខុសោតៈ
phiên vì nhiên đấy và tiếng pramឧទាហរណ៍ថែមទៀតដូចជាពាក្យ dog tree apple moon coin និង water ពាក្យទាំងអស់នេះយើងអាចប្រើវិញ្ញាណយ៉ាងហោចណាស់មួយក្នុងចំណោមវិញ្ញាណទាំង5ដែលយើងអាចដឹងតាមរយៈយើងឃើញឬក៏យើងអាចប៉ះដែលយើងឃើញណាយើងអាចឃើញយើងអាចប៉ះយើងអាច taste វិជាតិយើងអាច hear យើងអាចឮសូរសំឡេងឬក៏ smell យើងអាចធំក្លិនហើយយើងប្រើវិញ្ញាណមួយទាំងនៃវិញ្ញាណទាំង5យ៉ាងហោចណាស់អញ្ចឹងទាំងអស់នេះគឺជាឧទាហរណ៍នៃ concrete noun គឺនាមរូបិយចុះអ្វីជា abstract nouns នាមអរូបិយបើឧទាហរណ៍ដូចជា love សេចក្តីស្នេហា happiness ភាពមង្គល creativity ការច្នៃប្រឌិត freedom សេរីភាព time ពេលវេលា bravery ភាពក្លាហាន justice យុត្តិធម៌ speed ល្បឿនឧទាហរណ៍យើងដូចជាសេចក្តីស្នេហាយើងឃើញថាមានរូបបេះដូងតំណាងប៉ុន្តែយើងមិនអាចមើលឃើញយើងមិនអាចដឹងថាសេចក្តីស្នេហាហ្នឹងគឺមានទំហំធំប៉ុណ្ណាទេភាពសប្បាយក៏យើងមិនអាចវាស់វែងបានថាសប្បាយតិចសប្បាយច្រើនឬក៏ជាការសប្បាយពិតសប្បាយមិនពិតឡើងនឹងណាចឹងអ្វីគឺជា abstract nouns abstract nouns are nouns that have no physical existence and are not concrete គឺជានាមដែលអត់មានរូបរាងហើយយើងមិនអាចប្រើវិញ្ញាណទាំង5ដើម្បីទៅពិនិត្យដឹងបានទេយើងមិនអាចឃើញយើងមិនអាចប៉ះយើងមិនអាចក្លិនយើងមិនអាចលក់រសជាតិឡើងនឹងឡើងជាទូទៅ abstract noun គឺសំដៅទៅលើ ideas ជាគំនិត emotion ជាអារម្មណ៍ concepts ឬក៏ជាទស្សនៈដែលខ្ញុំបញ្ជាក់ខាងដើមនេះថាយើង cannot see មិនអាចមើលឃើញ cannot touch មិនអាចប៉ះ cannot hear យើងមិនអាចឮសូរ cannot smell យើងមិនអាចធំក្លិន or taste ឬក៏យើងមិនអាចភ្លក់រសជាតិបាននាមទាំងអស់នេះគឺជា abstract noun តើ idea emotion concept នេះមានអីខ្លះជាទូទៅយើងបែងចែកបន្តទៀតគឺទាំងអស់ទាំង3ហ្នឹងidea emotion concept យើងចែកទៅជាពាក្យ quality គុណភាពជា action ជាសកម្មភាពឬក៏ជា state ឬក៏ជា condition ឬក៏ជាលក្ខណៈអ្វីមួយquality នេះមានន័យខ្លះ quality ឧទាហរណ៍ដូចជាពាក្យ goodness អំពើល្អ kindness ចិត្តល្អ whiteness ភាពស darkness ភាពងងឹត hardness ភាពពិបាក dryness ភាពភ្លឺ honesty ភាពស្មោះត្រង់ wisdom ប្រាជ្ញា bravery ភាពក្លាហានឧទាហរណ៍នេះគឺជា kindness គឺជាអំពើល្អដែលក្មេងសិស្សសាលាម្នាក់បានដឹកដៃតែអាចារ្យម្នាក់ឆ្លងខ្នល់វាជា kindness action សំដៅទៅលើឧទាហរណ៍ជាសកម្មភាពឧទាហរណ៍ដូចជា laughter សំណើច safe ការលួច movement ចលនា judgment ការកាត់សេចក្តី hatred ការស្អប់មកពីថា hate state បើឧទាហរណ៍ដូចជាសភាពលក្ខណៈអ្វីមួយបើឧទាហរណ៍ដូចជា childhood កុមារភាព boyhood កុមារភាពកាលពីជាក្មេងប្រុស youth យុវជន slavery ជា slave ជាទីស្ករ sleep dominate sickness ឈឺ death ការស្លាប់ poverty ភាពក្រនេះឧទាហរណ៍ដូចជា sleep dominate
នេះជាឧទាហរណ៍បន្ថែមជាច្រើនទៀតដែលបង្ហាញថាទាំងអស់នេះក៏សុទ្ធតែជា abstract nouns ដូចជាពាក្យ achievement action aggressiveness absurdity adjustment collection attractiveness anonymity amazement combination bitterness complexity discouragement illusion carelessness curiosity បាទទាំងអស់នេះគឺជាឧទាហរណ៍បន្ថែមទៅទៅនឹង abstract nouns បាទដោយសារតែខ្ញុំ focus ទៅលើ grammar អញ្ចឹងខ្ញុំមិនបាន focus ទៅលើការប្រើប្រាស់នៃពាក្យនីមួយៗទេបាទបើសិនជាបងប្អូនចង់ចេះពាក្យទាំងអស់នេះយើងអាច check dictionary បន្ថែមណាដែលមានបញ្យលយ៉ាងក្បោះក្បាយនៅក្នុង dictionary ណាបាទឧទាហរណ៍នេះជា achievement គឺជាការទទួលបានឬជាសារដៃ anonymity បាទភាពអនាមិក bitterness ភាពជូរចត់ illusion លក្ខណៈភ័ន្តច្រឡំបំភាន់នេះ complexity ភាពស្មុគស្មាញ carelessness ការបញ្យកទៅដាក់ឡើងនេះបាទមានច្រើនទៀតបន្ថែមទៀតមាន partnership neighborhood with anger calm stardom relationship manhood or womanhood belief chance wrongs wisdom បន្ថែមទៀតមាន face idea rage sight fear luck vision speed humor principle sense sort អូខេបាទអញ្ចឹងយើងឧទាហរណ៍ប៉ុណ្ណឹងចុះយើងនឹងចូលទៅប្រភេទយើងបានសិក្សាអំពី concrete noun abstract nouns បាទយើងចូលទៅមួយប្រភេទទៀតគឺ material nouns បាទស្អីគេ material nouns បើគឺនាមបញ្ជាក់អំពីវត្ថុធាតុដើមឬវត្ថុអ្វីមួយមករៀបរាប់ក្នុងនេះដូចជា gold មាសណា diamond ពេជ្រ meat សាច់ cheese cheese ចឹងអ្វីជា material nouns បាទ material nouns គឺជាឈ្មោះនៃវត្ថុធាតុឬក៏ជាសារធាតុដែលយើងផលិតពីវត្ថុពីសត្វឬក៏ពីអ្វីមួយបាទឥឡូវឧទាហរណ៍ទាំងអស់នេះតើពាក្យណាខ្លះគឺជា material nouns បើយើងមើលពាក្យណាដែលទាក់ទងទៅនឹងវត្ថុធាតុសត្វគេផលិតចេញទៅជាវត្ថុធាតុទាំងអស់មានន័យខ្លះបាទអញ្ចឹងចម្លើយគឺបាទមាន egg cotton silk water diamond ណាបាទចឹងពាក្យទាំងអស់នេះគឺសុទ្ធតែជា material nouns បាទចឹងសម្រាប់រំលឹកបន្តិចអ្វីដែលយើងទើបតែបានសិក្សាហើយដែលមានអីខ្លះ What is a noun តើអ្វីជានាម Noun is a word that describes a person place thing or idea នាមគឺជាពាក្យដែលរៀបរាប់ទៅលើមនុស្សកន្លែងសត្វរបស់ឬក៏ជាគំនិត So what is a common noun? Common nouns used to name general type of a person, place or thing. សាធារណនាមគឺជាពាក្យសំដៅទៅលើលក្ខណៈទូទៅប្រភេទទូទៅនៃមនុស្សនៃទីកន្លែងនៃវត្ថុឬក៏សត្វដែលមិនមានឈ្មោះជាក់លាក់ So what is a proper noun? បាទចុះសត្វអសាធារណនាមជាអ្វីបាទអសាធារណនាមគឺជាឈ្មោះសំដៅទៅលើមនុស្សទីកន្លែងវត្ថុប៉ុន្តែជាក់លាក់ច្បាស់លាស់ជាទូទៅច្រើនតែមានអក្សរធំនៅពីដើមពាក្យ So what is a concrete noun? ជារូបិយនាមឬនាមរូបិយហ្នឹងបាទជាអ្វីបាទរូបិយនាមគឺជានាមទាំងឡាយណាដែលសំដៅទៅលើអ្វីមួយដែលយើងអាចដឹងតាមរយៈវិញ្ញាណមួយក្នុងចំណោមវិញ្ញាណទាំង5ដែលគឺជីវហាវិញ្ញាណកាយវិញ្ញាណចក្ខុវិញ្ញាណ
សតវិញ្ញាណនិងធានវិញ្ញាណចុះនាមអរូបីវិញជាអ្វីនាមអរូបីគឺជានាមមួយដែលវាមិនអាចប្រើប្រាស់វិញ្ញាណទាំង5បាទមិនកត់កលបានគឺជាអ្វីដែលជាអរូបីដែលយើងមិនអាចដឹងមិនអាចឮមិនអាចប៉ះបានmaterial nouns បាទគឺជានាមនៃវត្ថុធាតុឬក៏សារធាតុដែលចេញអំពីរុក្ខជាតិសត្វឬក៏របស់ដែលមនុស្សអាចផលិតចេញមកពី raw materials បាទគឺជាវត្ថុធាតុដើមដែលឆៅបាទទាំងអស់នេះគឺជា material nouns បាទសូមស្លេះប៉ុណ្ណេះសិនជាបន្តទៀតប្រភេទនៃនាមជានឹងមានច្រើនតទៅទៀតបាទចឹងសូមរងចាំបាទមើលវីដេអូក្រោយទៀតទាក់ទងទៅនឹងមេរៀនបន្តទៀតនៃប្រភេទនាមគឺ collective nouns បាទសូមអរគុណសូមជម្រាបលា